បាទមនុស្សស្រីដែលមានចំណុចទាំង4ដែលខ្ញុំនឹងលើកឡើងខាងលើនេះគឺជាមនុស្សស្រីដែលមនុស្សប្រុសគ្រប់រូបតែងតែប៉ុនប៉ងប្រាថ្នាចង់ធ្វើជាគូជាគូអនាគតចង់ដឹងថាតើចំណុចទាំង4ហ្នឹងមានចំណុចអ្វីខ្លះជាពិសេសមិត្តនារីរបស់យើងសូមតាមដានស្ដាប់ទាំងអស់គ្នាបាទទី1គឺនារីដែលមានរូបសម្រស់បែបសាមញ្ញសាមញ្ញហើយនិងបែបធម្មជាតិមនុស្សប្រុសគាត់ពេញចិត្តទៅលើនារីដែលមិនសូវតុបតែងខ្លួនស៊ីវិល័យជ្រុលហួសហេតុ
្បីបន្ថែមទៅលើសម្រស់ធម្មជាតិរបស់គាត់ហ្នឹងបាទមិនចូលចិត្តនារីដែលឆើតឆាយហួសកម្រិតនោះទេដូចជានារីស្លៀកពាក់សិចស៊ីឬក៏លាបក្រែមថែមម្សៅម៉ាស្ការ៉ាអីសក់អីចេញទៅក្រាបអីដូចទៅស៊ីកាទេអាហ្នឹងមនុស្សប្រុសគាត់ដូចជាមិនសូវប៉ែតៃមកទេគាត់ប៉ែតៃដែរគាត់ណាគាត់គ្រាន់តែជាចង់លេងសើចចឹងណាបាទហើយបើសិនជានារីដែលមានរូបសម្រស់ស្អាតបែបធម្មជាតិហើយតបតែងខ្លួនបែបសាមញ្ញសាមញ្ញនោះគឺជាទិសដៅទី1របស់មនុស្សប្រុសយើងដែលចង់បាននាងធ្វើជាគូអនាគតតែម្ដងទី2គឺជានារីដែលមិនមានស្នេហារញ៉េរញ៉ៃច្រើនមានន័យថានាងគ្មានប្រវត្តិមានសង្សារបែកបាក់សង្សារអីច្រើនពីវាពីកាលទេហើយបើសិនជានារីដែលមានសង្សារច្រើនមានប្រវត្តិស្នេហាច្រើនបែកបាក់សង្សារច្រើនមានន័យថាបុរសគាត់មិនប៉ងធ្វើជាគូអនាគតទេដោយគាត់នឹងអាចគិតថាយើងជាមនុស្សដែលមិនរស់នៅចុះសំរងជាមួយនឹងគេទើបមានការបែកបាក់តង់សាច្រើនរបៀបហ្នឹងអីចឹងទៅបាទចំណុចទី3គឺជានារីដែលឯករាជ្យហើយម្ចាស់ការលើខ្លួនឯងត្រង់ចំណុចនេះចង់សំដៅថាជានារីមួយដែលមិនពឹងពាក់ទៅលើអ្នកដទៃជានារីមួយដែលមានភាពម្ចាស់ការលើខ្លួនឯងជាពិសេសលើការងារឬក៏ការអ្វីមួយសម្រាប់ខ្លួនគាត់មិនដែលពឹងពាក់ណាទេឧទាហរណ៍គាត់ញ៉ាំអីគាត់មិនចូលចិត្តឲ្យគេប៉ាវឬក៏មិនចូលចិត្តឲ្យគេផ្គាប់ផ្គុនគាត់អីទេគឺគាត់តែងតែភេរដោយខ្លួនឯងឬក៏គាត់ដោះស្រាយដោយខ្លួនឯងគាត់មិនចូលចិត្តពឹងពាក់ទៅលើអធិការឬកម្លាំងញើសឈាមរបស់អ្នកដទៃទេមានន័យថាគាត់ឯករាជ្យហើយនឹងម្ចាស់ការលើខ្លួនឯងផ្ទុយទៅវិញបើសិនជាយើងជានារីដែលចូលចិត្តឲ្យគេប៉ាវចូលចិត្តទាននេះទាននោះពីបុរសហ្នឹងគឺជានារីដែលបុរសស្អប់បំផុតអញ្ចឹងបើយល់ល្អបើយើងចង់ខ្លាយទៅជានារីមួយដែលស្ថិតនៅក្នុងបេះដូងរបស់មនុស្សប្រុសឬក៏បុរសយើងមិនត្រូវពឹងពាក់ទៅលើកម្លាំងលើឈាមរបស់សង្សាររបស់យើងឬក៏មនុស្សប្រុសដែលយើងស្រឡាញ់នោះទេព្រោះមនុស្សប្រុសគាត់មើលដែរណាបើសិនជាយើងរបៀបទាគាត់ចង់ឲ្យគាត់ចង់ឲ្យគាត់ប៉ាវញ៉ាំនេះឬក៏ប៉ាវទិញនេះទិញនោះទិញរបស់នេះរបស់នោះគាត់នឹងមើលថាយើងជាមនុស្សស្រីដែលភាសាក្រៀមភាសារបស់យើងគេហៅថាស្រីមុខលុយបាទគាត់មិនចង់ឲ្យយើងធ្វើបែបហ្នឹងទេហើយនារីបៀបហ្នឹងគឺមិនស្ថិតនៅក្នុងក្រអៅបេះដូងរបស់គាត់ទេជួនកាលបើសិនជាគាត់ស្ម័គ្រចិត្តទិញឲ្យយើងឬក៏គ្រាន់តែជាការចង់លួងលោមយើងដើម្បីបោកប្រាស់យកខ្លួនប្រានតែប៉ុណ្ណោះបាទហើយចំណុចទី1ទៀតគឺជានារីដែលរហ័សរហួនហើយនឹងឆេះវៃជាទូទៅមនុស្សប្រុសតែងតែស្រឡាញ់ទៅលើនារីរហ័សរហួនហើយនឹងឆេះវៃរហ័សរហួនហ្នឹងមានន័យថាការដោះស្រាយបញ្ហាផ្សេងផ្សេងនៅពេលរាល់ការជួបឧបសគ្គឬក៏មានបញ្ហាអីនៅក្នុងគ្រួសារឬក៏បញ្ហាស្នេហាអីហ្នឹងគឺគាត់ flexible តែម្ដងគាត់មានការគិតហើយនឹងការសម្រេចចិត្តខ្ពស់មែនទែនហើយឆ្លៀសវៃហើយរហ័សរហួនបើសិនជាយើងស្ពឹកឬក៏មឹះយើងមិនឆ្លៀសវៃទេណាបាទមិនឆ្លៀសវៃក្នុងការដោះស្រាយបញ្ហាឬក៏មិនឆ្លាតវៃក្នុងការរស់នៅទេគឺមនុស្សប្រុសភាគច្រើនគឺគាត់មិនចង់បាននារីបែបហ្នឹងទេហើយសរុបទៅគឺយើងមានចំណុច4ហ្នឹងបាទចំណុចទី1គឺសម្រស់ស្អាតបែបធម្មជាតិបាទมันតុបតែងខ្លួនជ្រុលហួសចំណុចទី2มันរញ៉េរញ៉ៃរឿងស្នេហាប្រវត្តិស្នេហាអីច្រើនព្រះផ្ដាសបាទហើយមួយទៀតចេះអាជានារីឯករាជ្យมันពឹងពាក់ទៅលើកម្លាំងញើសឈាមរបស់អ្នកដទៃចំណុចចុងក្រោយចំណុចទី4គឺរហ័សរហួនហើយនឹងឆ្លៀសវៃបាទបើសិនជាយើងមានចំណុចទាំង4ហ្នឹងគឺ 90% គឺយើងអាចតាក់ចិត្តមនុស្សប្រុសឲ្យប៉ុនប៉ងយកយើងធ្វើជាគូអនាគតបានហើយបាទអរគុណច្រើនមានប៉ុណ្ណឹងហើយបើសិនជាមានការឆ្ងល់អីអាចខមមិនបានអរគុណច្រើនសូមជម្រាបលា